bà số đấy bông phôn ngọt khné bà tỏ nhóm trong bằng hai này biệp pra rồi boss sound card vi đọc môi ngọt khné nè ta biệp pra ở sound card vi đọc môi này vì mình là cái này chẳng may tỏ bông phôn của bà card pu một tu sana cho môi được trong ba tới xong bài kia máu bà mày chơi món sound card đấy vốn đấy rồi này nụ pe đại bông phôn ba máu cứ bông phôn khơi nhờ cả đa này nóm ngày shipper này nóm bảo vía bà này bông bà máu viên đi bà này cứ thang cái buôn này nó bảo vía đâm bây giờ thua ca pra dạ cái nặng nghi xua chỉ môi nâng sound card vì đập môi từng ở khné đi bông phôn khơi hái bà miên được biệp pra nơi khang nâng sạp này bông phôn bạc máu vì miên mà tầm po đây là bia pra tịch nịch pra tí tầm po này nơi tầm po tị bay đang tị buồn và này tỏ lấy dương màu riêng tầng ọc nia tới nó phía ông phong bao ông phong khơi chẳng là sai với miền bay chẳng vốn đó bà miền buôn tầng sai này và chẳng dương pra sai đấy cứ chiếc sai USB สำหรับดาวสะทมอนะพวกไอ้วีดอกมวยนี่คือเชียร์ประเภทซาวด์การ์ดได้เมียนทมอในขนมนังสลับบางบางอาจสะเตอสะมาเพิ่งบางปลาบ้านรอโคตรดอลพรำเตอประมวยเมานะบ่าจังจำสมตกUSB ในขนมสันนี่กูอัดเถอะเผยได้จังโยตุกนูเป็นยังปลาก็ยังปลาแต่ปีที่บางคนนะบ่านี่miền sai chặt play mà sai chặt play cho miền pi tháng của con khơi hai đấy mà miền đôi vía song kháng miền pi tháng ngày ba sai lái rồi môi cực sai record vì miền đôi vào vía miền bay tháng bọc mai cái đó của nó bà này bay tháng song kháng tỏ lên một đầm lang cho môi nó trong bát bà miền là so nó lên nắng bà DC 5V bà DC 5V USDនេះគឺយើងធ្វើការបញ្ចូលភ្លើងណាដូចខ្ញុំប្រាប់ថាមានខ្សែ USB មិញហ្នឹងបាទ music គឺជាកន្លែងដែលយើងចាក់ភ្លេងចូលព្រោះអីភាពសន្កាត់នេះវាអត់មាន Bluetooth ដែល connect ជាមួយទេបាទហើយជាមួយនឹង live នេះគឺយើង record ឬមួយក៏ live ចូលទៅ Facebook បាទinput នេះគឺយើងដាក់ជាមួយនឹង microphone របស់យើងណា input បាទ output នេះគឺយើងបាច់ប្រើទេបាទជាមួយនឹងរូបកាសនិងរូប microphone នេះយើងដាក់កាសណាដាក់កាសរបស់បងប្អូនមកបាទតោះលើខ្ញុំសុំដំឡើងឲ្យបងប្អូនហ្មងđâyខ្ញុំដាក់ហើយខ្ញុំស្រាយវាដំបងផុតគឺខ្ញុំដាក់ខ្សែ line ខ្ញុំធ្វើការភ្ជាប់ជាមួយខ្សែ line សិនបងប្អូនណានេះខ្សែ line ឬក៏ខ្សែចាក់ភ្លេងអញ្ចឹងខ្ញុំដោតចូលខ្សែ line ឬក៏ខ្សែថតណាបងប្អូនណាច្រឡំសំទោសវាស្រ័យនេះខ្សែ line ឬក៏យើងថតបាទដាក់ចូលមកដាក់ចូលជាមួយនឹងអក្សរ line បាទនេះអក្សរ line បាទដកឯណែមកដកវាចូលឯណែមកហើយអញ្ចឹងខ្ញុំមានទូរស័ព្ទដៃ iPhone គឺខ្ញុំប្រើជាមួយនឹងកម្មវិធី Direct ឬក៏ទូរស័ព្ទដៃ Samsung គឺជាមួយនឹងកម្មវិធីនេះកាមេរ៉ាវា Direct នៅនឹងហ្មងនេះគឺខ្ញុំដកចូលមកគឺខ្ញុំយកពាក្យថាវីដេអូបាទនេះពាក្យថាវីដេអូបងប្អូនណាបាទនឹងអាចថតបានទាំងសំឡេងបានទាំងសាច់ភ្លេងនៅក្នុងហ្នឹងបងប្អូនណាបាទឥឡូវខ្ញុំដាក់ខ្សែចាក់ភ្លេងចូលមួយទៀតខ្សែចាក់ភ្លេងនេះតែមានពាក្យថា music បាទអញ្ចឹងយើងដោតជាមួយនឹងខ្សែពីរថ្នាំងនេះណាបាទ
មកខាងយើងដោតជាមួយនឹង sound card មកខាងទៀតយើងដោតជាមួយនឹងទូរស័ព្ទដៃរបស់យើងបាទនេះបាទយើងអាចចាក់ភ្លេងបានបាទពាក្យថា input នេះគឺយើងដោតជាមួយនឹងក្បាល microphone បាទខ្សែ microphone នេះយើងដោតជាមួយនឹង input នេះបាទអញ្ចឹងខ្ញុំដោតភ្ជាប់ជាមួយ microphone ហ្មងបាទនេះរូបកាសនេះគឺយើងដាក់កាសសម្រាប់ស្ដាប់អន្តរជាតិជាមួយនឹងឈុត mini studio នេះបាទខ្ញុំដាក់ដោតចូលរូបកាសនេះបាទហ្នឹងកាសអញ្ចឹងយើងបើក power មក power របស់វាគឺមាននេះ on off ប៊ូតុងក្រហមនេះបងប្អូនចុចឲ្យយូរមកថ្ងៃឡើងឲ្យហើយចឹងរបៀបសេរីគឺខ្ញុំសេរីវាដាក់ប៉ុណ្នេះ echo ខ្ញុំយកប៉ុណ្នេះបានហើយយកត្រឹមនៅស្រេចរបស់បងប្អូនចង់បាន echo តិចប៉ុន្តែចំពោះខ្ញុំយកត្រឹមតែ25ទេហើយជាមួយនឹងបងប្អូនធ្វើការ record សំឡេងឬមួយក៏ cover អីបងប្អូនចូលពាក្យថា KTV នេះដែលមានអក្សរថា KTV នឹងឲ្យចុចចូលវាមកបាទអញ្ចឹងខ្ញុំធ្វើការបើកភ្លេងបាទហើយ volume បងប្អូនសេរីប៉ុណ្ណឹងមកនេះ monitor នេះគឺបងប្អូនសេរីនឹងឲ្យស្របគ្នាជាមួយនឹង high នេះគឺយើងសេរីតែប៉ុណ្ណឹងមកបាទនេះ monitor នេះគឺយើងផ្សាច់ភ្លេងចូលក្នុងកាសបងប្អូនណាបាទចុងសេរីតម្លាក់តម្លើងអីបាទ high នេះគឺធ្វើឲ្យសំឡេងយើងស្រួយបាទនេះ MD wall នេះគឺឈិននេះជាមួយនឹងសំឡេងបងប្អូនឲ្យធ្ងន់បាទ low LGW នេះខ្ញុំសេរីប៉ុណ្នេះបានហើយបាទចំពោះ volume នេះគឺគ្រាន់តែដាក់ជាមួយនឹងសំឡេងភ្លេងទេសំឡេងត្រាំសំឡេង piano សំឡេង guitar បាទ FFH នេះគេថាយើងមាន effect នេះបាទអញ្ចឹងខ្ញុំសូមដាក់មកចម្រៀងមួយបទជាជូនបងប្អូនស្ដាប់ខ្ញុំតេស្តជាមួយនឹងឧបករណ៍ហ្នឹងបាទខ្ញុំធ្វើការ record ជាមួយនឹងឧបករណ៍ហ្នឹងតែហ្មងអត់មានអីពិបាកទេបងប្អូនណាHello 1 2 1 2 3អញ្ចឹង echo គឺខ្ញុំដាក់ប៉ុណ្ណឹងបានហើយ echo សម្រាប់ខ្ញុំចំពោះសំឡេងបងប្អូនចង់ដាក់តាមបងប្អូនក៏បានដែរឥឡូវខ្ញុំសូមដាក់ប្រហែលជាបន្តិចទេហ្នឹងឲ្យសាកបន្តិចសិនខ្ញុំជិះទូកតាមដងទន្លេបានជួបស្នេហ៍បុប្ផាកងថ្មីស្រយត់អងខ្លួនប្រាណជើងដៃដកហើរទៅលើរូបស្រីតូចទន់ភូមិសុខសាន្តបានចារូបថ្លៃទាំងចរណៃសងមាត់កុំពុំបាទប៉ុណ្្នឹងហើយបងប្អូនណាបាទថ្ងៃងាយស្រួលណាស់អញ្ចឹងបងប្អូនបើចង់បានសំឡេងស្ងួតសម្រាប់ធ្វើវីដេអូផ្សេងៗបងប្អូនគ្រាន់តែដាក់មកត្រឹមលេខ0នេះមកបាទហ្នឹងហើយបើបងប្អូនចង់ច្រៀងអីហ្នឹងបងប្អូនអាចដាក់ថ្ងៃតាមប្រភេទនេះវាមានបងលេខនៅនឹងស្រាប់បងប្អូនណា
ឡើងចុះនឹងស្រាប់ជាមួយនឹងអេកូរបស់វាហ្នឹងអញ្ចឹងចំពោះខ្ញុំសេរីប៉ុណ្្នឹងហើយគឺថាមកស្អាតសម្រាប់សម្លេងខ្ញុំហើយហ្នឹងអញ្ចឹងបាទអញ្ចឹងអរគុណច្រើនចំពោះបងប្អូនដែលតាមដានទស្សនាជាមួយនឹងវីដេអូពីរបៀបប្រើ sound card V11 នេះទាំងអស់គ្នាបាទ